ពួកអាផ្លោកហ្នឹងទៅលឿនមែនបេដល់ណាដល់ណីអស់ហើយក៏នៅខាងដីពងហត់ទៅអូខ្ញុំដល់ហើយខ្ញុំដល់ពួកវាប្រហុកមកលឿនតិចហ៎យកឃើញណកពីឯណកអស់ពីឯណកអស់ពីឯម៉ែអត់បានអង្គអីយ៉ាណប់មួយទៀតស្អីអីលឿយណប់បីអី last one ណប់នៅណាខ្វះនៅលើផ្ទះមួយនៅឃ្លាំងមួយអេខ្ញុំបានគីឡូផ្ដាច់ឯងប្រូខ້ອຍវិញណៃអរេអត់តទេខ្ញុំអត់តលូតខៀលទេអូនៅខាងមុខពីស្វតទេដាច់ម្នាក់មានដាច់ម្នាក់ចុយពួកឯងណាបាញ់ញ៉ាញ់ហើយគេចោលអូណាអូខេ ICU ដាច់ចណាចត្រាដាច់នៅនេះហេដាច់នៅក្រោយដាច់នៅក្រោយបាញ់ហើយអញលូតអូខ្ញុំលូតបាន2ខៀលហេខ្ញុំបាញ់ដាច់3អាតែមិនឃើញ12ខៀលអញ្ចឹងអូនេះអានេះតន់ទៅហើយពេលនៅគឺជានៅ2អ្នកទៀតយូនៅផ្ទះអេអាប់អីអាតន់បានវាយវ៉ាព្រោះឯងមើលកាអាវវាពាក់អាម៉ាស់អីគេអាម៉ាស់ពណ៌នេះក្រៅហ្នឹងមានមកពណ៌នេះក្រៅអូនោះវាជីឡានហីមែនហើយមែនជីឡានហូតណៃនេះវាមកខ្ញុំអត់ខៀលជីឡានឲ្យខ្ញុំអេចាចាំសល់ម្នាក់ចាំបឹកគូគេរហូតវៃពីក្រោយវិញពីក្រោយសាឡំហ្វមដើមវ៉ាប៉ៃលូតលឿនចុយយ៉ាអញមាននៅកន្លែងណាមានណាអាយកត់នៅមួយតាណាបាញ់ខ្ញុំមួយនៅបាញ់ប្រូលេងមែននៅកន្លែងណាខាងមុខហ្នឹងក៏ឥតនៅពីយូរអនដបលយូរឃើញមែនចាក់ក្រោយឃ្លាំងនេះបាញ់ហើយអ្ហ៎នោះរត់ៗៗៗ Next Hello you Wait អូរត់ដាច់វិញឯណាខ្ញុំដាក់អង្គលោអស់លីត្រូវដាក់មកគាត់ពេកហ្នឹងអាចចឹងអាហ្នឹងគេហៅថាស៊ីប៉េអូកាខ្ញុំស៊ីប៉េអត់ឲ្យស៊ីយកឡានចូលសូនកុំម្លែងតែស៊ីប៉េនេះអានេះក្រោនប្រូអានេះក្រោនម៉ាស់ពណ៌មាសហ្នឹងហើយអត់មានម៉ាស់ក្រោនចុយណាគេយកមកគីមកយកអូនមួយជប់លូតិចសិនប្រូហេចូលសូនហេអត់មានអូនផងហេអឺសុខស្ងាយនេះបើយ៉ាងតែឲ្យបាញ់ស្មាឈោថាដាក់ឲ្យបាញ់ប៉ុណ្្នឹងឯងបាញ់អត់ដួលទេអូនេះក្រោនមែនម៉ាក់អូនចូលសូនមកប្រូសូនថ្ងៃរងពីនៅអីនៅអីចៃទៅអីមានពីនេះបាញ់សិនបាញ់មួយសិនទៅអីពីនេះលើទៅអាយឃើញអូនអូនជួយប្រូអាមិនចង់ player មែន player អត់ឡានជីអត់ទេឡានទៅកន្លែងខ្ញុំភីង
nà cái nà cái hột mà sổ chiếm hột tới gió nó lại giống phim minh solan mùi bạch tất đoan nhưng mà đoan ngài em rồi mà lang lang chăn tria lang lang tờ hồ lan tờ gió cái này chưa cái phim nha bro bro chay tờ tờ chui đi sân tờ chui ở chay mà tao mẹ nè tờ chui cái này chưa sân á có màu hột màu lan là lan là lan lan khối à nó ngay ven mình mà chim nó chia chim nó chim nó châu số đó nè ao sáng này lan ao sáng này kết mau Mr. Game kết mau bạch banh phụ vi ấy rồi lấy pi hột mau rồi rồi xin chào ngay Mr. Game ơi hột mau rồi hôm đã rồi rồi anh hột nha nó cái ta nó cái khiến khiến ờ ba này dùng cái gió khiến á chăn trẻ mua chia bàn tuần bấy có miếng đu gì mua chi rất bỏ rột lên nói chi em nó ngả mũi ngả mũi đi đu chứ mọc rồi anh thế nhé bàn tuần bấy mua cổ gió á ăn cho em rồi chỗ ôm chả sẵn mà lửa em chăm nó nông sồn mà lửa nó em chăm nông sồn lúc rồi chụp ra chân chụp ra chân rồi tới là cầm thu viên nó bằng nó đặt cái khối nhưng mà sọt cái là hãy đăng nhóm lên thoại chi.